អានេះអាអានេះទេ លេខជា head change ទៅអាលេខ មកយកទៅវិញណា អូ tap changer លេខវាអូនេះអានេះ A B C ចា ហ្នឹងទៅ អារួម A B C យើងទៅពេលយើងវាស់នេះអើយើងរុំហើយយើងលើកវាទៅឆោមកចាអានេះលើកឡើងទៅលើមកចេញមក boosting វាហ្មងចាអានេះវាពាក់ព័ន្ធមួយអ្នក design អារបំនឹងដល់ចំនួនជុំលេខម៉ានគេដកវាមកដល់ចំនួនជុំលេខម៉ានគេដកវាមកពាក់ព័ន្ធ អានេះមួយមួយសំខាន់ដល់អញ្ចឹងហ៎ ចាបងនិយាយរួមនៅក្នុងអាពេលរួមនេះគឺវាមានអា e ច្រឡងប៉ុន្តែខ្ញុំអត់ដឹងថាមានអីខ្លះហើយពាក្យពូអ្នកតម្រូវមិនគេដឹង បាទ មិនដឹងគេកណិតមិនផង ហេខាងនេះ នេះខាងនេះ មិនយកអត់ផ្សារចេញផងមិន ទីហោដូច អត់តផ្សារវាផ្សារព័ន្ធនឹងទៅណាផ្សារ វាមានលេខ V លេខ3 2 3 4អញ្ចឹងទៅអានេះ4 5 6អញ្ចឹងទៅ ជាប់នេះទៅពេលហើយយើងកាត់ទៅណាវាចូលទៅនឹងទៅ ហ្នឹងហើយវាមានតាមលេខវា យើងកាត់ទៅវាអូវាដើរមកចូលលេខហ្នឹងទៅ ហ្នឹងហើយ អូមានសកម្ម កាត់លេខកាត់ជ្រុងអ កាត់ទៅវារត់ចូលប្លុកប្លុក នេះតមកនេះយើងដាក់តាមនេះ ដាក់តាមហ្នឹងមិន1ហ្នឹង2 4 6ចូល2 4 6ទៅ វាដល់លេខ7 2 4 6 3 5 5 តែយើងរាប់2 3 4 5 6 7 អា A នេះអានេះគឺដូចលេខ1អញ្ចឹង អូអានោះវាស់ខ្សែនេះណា ហ្នឹងហើយហ្នឹងហើយ បាទហ្នឹងឃើញគេរាប់ណាបងខ្ញុំអត់ដឹងថាម៉េចបានគេរាប់អញ្ចឹងណាគេរាប់2 3 3 4 4 5ណា 2 3 3 4 4 5 5 6 6 7 អញ្ចឹងហើយ2 3 4 5 6 ជាប់គ្នារហូត ហ្នឹងហើយ 2 3 4 5 6 7នេះ1អី1 អានេះអឺហ្វាអាចាហ្វាអាអញ្ចឹងហើយបាទនេះវាមាន7 7 7 A B C អូអញ្ចឹងទៅរួមនេះ7ដុំ 2នៅនេះ អត់3ដុំ3ដុំ លេខ4នៅនេះលេខ6 នេះ អូនេះលេខ5 2 3 4 5អូនេះលេខ4នៅនេះលេខ6នេះ នេះលេខណា លេខ1 លេខ1អូនេះ លេខ1អានេះគេលេខ2ចឹងគេលេខ3 យល់អត់ឡើយ 3 3 4 យល់ហើយតើ អត់យល់ យល់ក៏បានលើកនេះមកយល់ក៏បាន យល់ហើយ យល់ តោះធ្វើមួយមក